ណែញោមពុទ្ធបរិស័ទណាយើងកាន់តែទាញកាន់តែតឹងណានឹងឯងកាន់តែទាញកាន់តែតឹងនឹងយ៉ាងម៉េចអ្វីអ្វីក្នុងលោកនេះគឺមានសេចក្តីពិតនឹងឯងហើយយើងមិនសិក្សាការពិតនឹងយើងចេះតែទាញតាមការដែលយើងស្រឡាញ់ពេញចិត្តនឹងដល់អញ្ចឹងទៅកុំឲ្យវាបែកបាក់កុំឲ្យវាមានការព្រាត់ប្រាសអានឹងឯងអញ្ចឹងយើងខំទាញអាការដែលយើងខំទាញហ្នឹងគឺយើងប្រឆាំងជាមួយនឹងការពិតណាប្រឆាំងជាមួយការមិនទៀងណាប្រឆាំងជាមួយជារាព្យាធិមរណៈណាប្រឆាំងជាមួយនឹងការព្រាត់ប្រាសណាប្រឆាំងជាមួយគ្នានឹងខយៈធម្មាវិយៈធម្មាណាធัวទាំងឡាយដែលតែងតែអស់ទៅសាបសូន្យទៅប្រែប្រួលទៅហ្នឹងណាអានឹងឯងដែលយើងប្រឆាំងហ្នឹងដែលយើងខំទាញហ្នឹងឯងរឹតតែទាញរឹតតែតឹងអាតឹងហ្នឹងបានសេចក្តីថាម៉េចអាតឹងហ្នឹងគឺការចង្អៀតចង្អល់ចិត្តរបស់យើងហ្នឹងណាតឹងក្នុងចិត្តហ្នឹងណាតឹងក្នុងដើមទ្រូងហ្នឹងណាហើយក៏កើតទុកទៅក៏ហូរយំទៅអាហ្នឹងរឿងយើងទាញទេដូច្នេះលេងទេលេងលេងលួស្អែនឹងងូហ្នឹងឯងលេងទៅលះបង់ទៅទៅដោយបញ្ញាមិនលេងមិនលះបង់ដោយអត់បញ្ញាទេមានបញ្ញាបានលេងបានលះបង់បានមិនប្រកម្មបានគឺបញ្ញាយ៉ាងម៉េចបញ្ញាកំណត់ដឹងអ្វីអ្វីជាសេចក្តីពិតណាមិនទៀងគឺមិនទៀងពិតរបស់សង្ខារជារៀបជាធិមរណៈការព្រាត់ប្រាសពិតរបស់សង្ខារតលតែយើងដឹងរបស់ក្នុងលោកនឹងឯងជារបស់ក្នុងលោកយើងមិនចាប់ទាញយកមកឲ្យជារបស់យើងទីពឹងគឺមិនមែននៅត្រង់ការចាប់ប្រកាន់របស់ក្នុងលោកទេទីពឹងអកិញ្ចនំអនាទានំនឹងតែម្ដងនៅពេលដែលមិនចាប់ប្រកាន់ដោយតណ្ហាថារបស់យើងដោយទិដ្ឋិថាខ្លួនយើងគឺថាអកិញ្ចនំក៏មិនកង្វល់ជាមួយនឹងរបស់ក្នុងលោកកន្លែងនឹងតែហ្មងដែលជាទីពឹងណាអត់មានទីពឹងអីដតីផ្សេងទៀតទេអញ្ចឹងគឺពុទ្ធបរិស័ទយើងតលតែសិក្សាការពិតក្នុងលោកនឹងឯងឲ្យប្រព្រឹត្តទៅជាធម្មតាធម៌នេះឯងដែលពុទ្ធបរិស័ទត្រូវកាត់បន្ថយនៅការជាបោកជាបល់ដោយសង្សគៈផ្សេងផ្សេងហើយនឹងកាត់បន្ថយនៅភាពចង្អៀតចង្អល់តាមតឹងនៅក្នុងចិត្តសន្តាននឹងបានជួបប្រសពនៅសេចក្តីសុខនឹងយើងមិនអាចនឹងពឹងអ្នកដទៃដើម្បីថាឲ្យអ្នកដទៃនឹងឯងឲ្យសម្រេចសេចក្តីសុខដល់យើងគ្រប់បែបគ្រប់យ៉ាងទេយើងកុំចាំបាច់ផ្ញើជីវិតរបស់យើងជាមួយនឹងអ្វីអ្វីក្នុងលោកនឹងដើម្បីថាបានសុខគេឲ្យសុខក៏សុខទៅដល់គេឲ្យទុកក៏លំបាកចិត្តចង្អៀតចង្អល់រំលឹករំលើកគុណយ៉ាងនេះយ៉ាងនោះអីដាក់អ្នកដទៃអីអីចឹងទៅគេមិនដឹងគុណគេមិនជួយយើងអីគេមិនអាណិតអាសូរអីសពគ្រប់គឺបានដីថាយើងអន់ណាស់ក្នុងជីវិតរបស់យើងពឹងតែរបស់ខាងក្រៅពឹងតែអ្នកដទៃអីអីចឹងទៅហើយអាចមួម៉ៅក្តៅក្រហាយថាអ្នកដទៃនឹងឯងមកធ្វើឲ្យយើងអស់លៀបអស់យោខូចគេខូចឈ្មោះអីអីចឹងទៀតត្រូវកនុំគុំស្អប់ណាសងសឹកទៅរកអ្នកដទៃដោយប្រការផ្សេងផ្សេងនឹងឯងចឹងតាមពិតសូមឲ្យពុទ្ធបរិស័ទយើងយល់តម្លៃនៃគុណធម៌គឺយើងរក្សាតែគុណធម៌ក្នុងចិត្តសន្តានចុះទោះជាយើងត្រូវបាត់បង់លៀបយសអីនឹងយ៉ាងណាក៏ដោយវាមិនថោកទៅតាមសេចក្តីនឹងទេអស់យ៉ាងវាមានការយល់ច្រឡំមកពេលមកគ្រាអីតែប៉ុណ្ណឹងទៅតាមវិបាកកម្មរបស់យើងវាអត់មានអីឯងឯងទេចឹងរឿងដែលជាវិបាកកម្មគឺវាជាផលវិបាករបស់កម្មដែលយើងធ្វើមករៀងរៀងខ្លួនដែលនាំឲ្យឃើញរូបមិនល្អឬសម្លេងមិនល្អដឹងក្លិនដឹងរសដឹងថោតថាពៈមិនល្អហ្នឹងនឹងគឺយើងត្រូវតែកំណត់ទៅលើវិបាករបស់កម្មហ្នឹងដើម្បីកុំឲ្យយើងបន្ទុះទៅរកអ្នកដទៃហើយត្រូវពឹងសេចក្តីល្អកុំឲ្យវិន័យសេចក្តីល្អពីជីវិតរបស់យើងរឹងរិតតែប្រយ័ត្នប្រយែងឲ្យមែនទែនកាន់តែមានរឿងច្រើនកាន់តែពឹងសេចក្តីល្អគឺកុំពឹងលោភៈទោសៈមោហៈឲ្យសោះយកមកដោះស្រាយរឿងរ៉ាវក្នុងជីវិតវាទាក់ទងនឹងវិបាករបស់កម្មត្រូវតែពឹងកុសលធម៌ធ្វើទានឲ្យរឹតតែច្រើនរក្សាសិលបន្ថែមទៀតហើយអប់រំចិត្តភាវនាសមថវិបស្សនាទៀតបើយើងដឹងថាដូចជាមានរឿងច្រើនណាស់នៅក្នុងជីវិតហ្នឹងអស់ពីរឿងមួយដល់រឿងមួយរឿងនេះរឿងនោះគឺកុំពឹងពាក់លោភៈទោសៈមោហៈឲ្យសោះ កុំពឹងសិតតែមានបំណុលសិតតែមានពីវេរាកុំពឹងកិលេសឲ្យសោះគឺត្រូវតែពឹងកុសលធម៌ទាំងរឿងទាំងអស់ហ្នឹងវានឹងកន្លងផុតទៅយើងជោគជ័យទាំងត្រង់ដែលថាយើងមិនវិន័យកុសលធម៌ពីជីវិតរបស់យើងនឹងឯងហើយអ្វីដែលយើងមិនបានធ្វើខុសហើយវាដូចជាថាមាសសុទ្ធមិនខ្លាចភ្លើងអញ្ចឹងតែបើថាវាមានការខុសកំឆ្គងយើងក៏បានការពិចារណាដើម្បីកែតម្រូវដើម្បីបំពេញការខ្វះខាតមិនមានបណ្ឌិតណាអ្នកប្រាជ្ញណាដែលមិនធ្លាប់ខុសពីមុនមកទេប៉ុន្តែយកទោសកំហុសហ្នឹងជាមេរៀនកុំឲ្យតែអត់ដឹងថាខុសហើយចិត្តតែខុសដដែលនឹងឯងគឺថាមិនយកទោសកំហុសនឹងមកវាយបំបាក់ទឹកចិត្តខ្លួនឯងអីទេយកជាមេរៀនដើម្បីឲ្យដឹងរឿងក្នុងលោកនឹងប្រព្រឹត្តទៅត្រឹមត្រូវតាមហេតុគឺថាមានហេតុមានបច្ច័យយ៉ាងណាវាប្រព្រឹត្តទៅតាមនឹងលោភៈទោសៈមោហៈជាអកុសលមូលវានាំឲ្យមានអកុសលកម្មវានាំឲ្យមានអកុសលវិបាកទៅតាមនឹងវាត្រឹមត្រូវណាស់ទៅតាមបច្ច័យនឹងបានជាយើងត្រូវពឹងកុសលកម្មពោះបញ្ហាដែលសួរថាមានស្វាមីអីខ្លួនឯងអីទាំងអស់ហ្នឹងមិនចំពោះតែព្រះសោតាបានអីទេណាគឺស្ត្រីទូទៅទាំងអស់ចឹងដែលយើងបានសិក្សាក្នុងកាមេសុមិច្ឆាចារាវេរមណីយើងត្រូវឲ្យយល់ថាផ្សេងគ្នាអំពីបរោះយ៉ាងណាប៉ុណ្ណាពីព្រោះព្រះអង្គសម្ដែងកាមេសុមិច្ឆាចារៈការប្រព្រឹត្តទៅក្នុងកាមនេះអារម្មណ៍របស់កាមេសុមិច្ឆាចារហ្នឹងគឺនៅនឹងស្ត្រី20ចម្ពោះកណាមិនមែននៅនឹងបរោះទេណានៅនឹងស្ត្រីគឺសម្ផស្សណាសម្ផស្សគឺផោតថពៈនឹងឯងចឹងគឺថាបើមិនប៉ះពាល់ដល់ផោតថពៈនឹងទេគឺមិនប្រព្រឹត្តទៅជាកាមេសុមិច្ឆាចារទេនឹងឯងគឺយើងសិក្សាអង្គរបស់កាមេសុមិច្ឆាចារនឹងបានហើយរហូតមកដល់មគ្គេនមគ្គបដិបាទនាងនឹងគឺមានសម្ផស្សជាអារម្មណ៍របស់កាមេសុមិច្ឆាចារហ្នឹងហើយសម្ផស្សហ្នឹងព្រះអង្គសម្ដែងនៅក្នុងស្ត្រី20ចម្ពោះហ្នឹងឯងហើយក្នុងស្ត្រី20ចម្ពោះហ្នឹងគឺមានស្ត្រីដែលចែកជាពីរណាគឺថាមួយចម្ពោះគឺមានស្វាមីមួយចម្ពោះទៀតមិនមានស្វាមីនឹងឯងចឹងដូច្នេះស្ត្រីដែលប្រព្រឹត្តទៅជាកាមេសុមិច្ឆាចារហ្នឹងគឺនៅត្រង់ការដែលយើងនិយាយឲ្យឆាប់ស្ដាប់បានមកថាក្បត់ប្តីចឹងហ្នឹងអាហ្នឹងកាមេសុមិច្ឆាចារៈរបស់ស្ត្រីអាហ្នឹងនិយាយដើម្បីថាព្រោះហ្នឹងជួនកាលយើងមិនសូវហ៊ាននិយាយអីឲ្យពេញមាត់ពេញកឲ្យច្បាស់អីចឹងទៅទេប៉ុន្តែដល់អត់ច្បាស់អត់ច្បាស់ចឹងទៅដែរគឺណាគឺកាមេសុមិច្ឆាចារៈរបស់ស្ត្រីគឺនៅត្រង់ក្បត់ប្តីប៉ុណ្ណឹងហើយយើងចង់ដឹងថាក្បត់ហ្នឹងយ៉ាងម៉េចទៅទៀតទៅដូចជាល្មមយើងយល់ហើយណាវាមិនឲ្យចូលដល់ថ្នាក់ក្បត់ហ្នឹងវាមិនមែនក្បត់គ្រាន់តែផ្លូវចិត្តទេវាផ្លូវកាយកណាព្រោះមានសម្ផស្សផតពៈជាអារម្មណ៍ហ្នឹងហើយបើថាអត់មានស្វាមីគ្រប់គ្រងទេអាហ្នឹងគឺមិនមានជាកាមេសុមិច្ឆាចារៈទេស្ត្រីនោះវាណានឹងឯងធម្មតាក្នុងលោកហ្នឹងយើងច្រើននិយាយថាដាច់កាមេហើយព្រោះទៅយកប្តីគេអាហ្នឹងយើងនិយាយតែគ្នាយើងទេនឹងឯងចឹងអាហ្នឹងគឺយើងសិក្សាទៅតាមវិន័យសិក្ខាបទហ្នឹងដើម្បីឲ្យយល់ណារឿងទុកទោសតាមផ្លូវធម៌អាហ្នឹងតាមផ្លូវធម៌វាមានហើយទុកលំបាកឆ្លោះប្រកែកតោះតេងបាបអកុសលអីផ្សេងផ្សេងផ្លូវចិត្តប៉ុន្តែឲ្យវាចូលមកនៅក្នុងទោសរបស់កាមេសុមិច្ឆាចារៈស្ត្រីគឺតលក្បត់ប្តីបានបញ្ចូលនៅក្នុងកាមេសុមិច្ឆាចារអញ្ចឹងស្ត្រីដែលកម្មសិល5 10ថ្ងៃដែលថាកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិហ្នឹងគឺខ្ញុំសូមសមាទានសិក្ខាបទត្រង់ដែលថាអាការដែលក្បត់ប្តីហ្នឹងគឺសូមវាចាគឺណាវេរមណីហ្នឹងគឺវាចាកន្លែងហ្នឹងនឹងឯងចឹងតែប៉ុណ្ណឹងទេ ពីយើងធម្មតាយើងនិយាយថាស្ត្រីនឹងយកប្តីគេតែតាមពិតមិនមែនទេកណាគឺប្តីគេទេដែលមកយកនាងហ្នឹងកណាបរោះទេដែលមកយកស្ត្រីពីព្រោះអារម្មណ៍របស់កាមេសមិច្ឆាចារគឺនៅលើស្ត្រីមិនមែននៅលើបរោះទេណាកណាព្រះអង្គមិនបានប្រកាសសម្ដែងសម្ផស្សនឹងរបស់បរោះទេសម្ផស្សរបស់ស្ត្រី20ចម្ពោះអាហ្នឹងយើងត្រូវឲ្យដឹងអញ្ចឹងអញ្ចឹងគឺដែលយើងនិយាយក្រៅទេដែលថាយកប្តីគេដាច់កាមេហ្នឹងពីព្រោះអារម្មណ៍របស់កាមេវាមិនមែននៅលើប្តីគេនោះឯណាអត់មាននៅលើបរោះទេនៅលើស្ត្រីអញ្ចឹងគឺថាស្ត្រី20ចម្ពោះហ្នឹងតែកាលណាបរោះមានការប្រព្រឹត្តកន្លងអាហ្នឹងមិនថាស្ត្រីនឹងមានស្វាមីឬអត់ស្វាមីអីទេឲ្យតែមានអ្នកគ្រប់គ្រង20ចម្ពោះហ្នឹងសិតតែមានអ្នកគ្រប់គ្រងអត់ស្វាមីក៏ដោយប៉ុន្តែមេដាគ្រប់គ្រងបៃតាគ្រប់គ្រងឃើញទេណាបងប្អូនគ្រប់គ្រងអ្នកប្រព្រឹត្តធម៌អញ្ចឹងដែលជាស័កព្រះមចារីអ្នកគ្រប់គ្រងឧទាហរណ៍ថានាងនឹងអត់មានមេដាបិតាអត់មានបងប្អូនអីទេចូលមកនៅក្នុងសំណាក់លោកយាយជាអ្នកមើលការខុសត្រូវបង្ហាត់បង្រៀនពធហ្នឹងក៏មានអ្នកគ្រប់គ្រងហើយគេធម្មរកតាហ្នឹងអាហ្នឹងអ្នកណាមកប្រព្រឹត្តលើដូនជីហ្នឹងគឺកាមេសមិច្ឆាចារៈរបស់បរោះតែស្ត្រីអត់ទេពីព្រោះមិនក្បត់ប្តីអាហ្នឹងយើងនិយាយឲ្យចេះទៅណានឹងឯងតទៅដើម្បីថាអូសិក្ខាបទហ្នឹងអញ្ចឹងអាហ្នឹងគឺថាទោសបាច់សិលបើរឿងទោសផ្លូវធัวអាហ្នឹងវាចិត្តតែមានហើយទេណាសពថ្ងៃហ្នឹងវាប្រព្រឹត្តទៅតាមផ្លូវចិត្តទៅតាមការឆ្លោះប្រកែកតោះតេងអីហ្នឹងវាចិត្តតែមានប៉ុន្តែឲ្យយើងចែកគ្នាកុំឲ្យយើងដោយថារក្សាសិលប៉ុន្តែអត់ដឹងច្បាស់ថាកាមេសមិច្ឆាចារៈរបស់ស្ត្រីហ្នឹងយ៉ាងម៉េចស្មានតែថាចេះតែយករបស់គេដូចជាបរោះយកប្រពន្ធកូនគេហើយស្ត្រីទៅយកប្តីគេអីចឹងសិតតែកាមេសមិច្ឆាចារៈដូចគ្នាមិនមែនទេមិនមែនចេះតែទៅយកទេគឺបានន័យថាស្ត្រីហ្នឹងអត់មែនទេអត់មានរឿងដែលថាទៅយកប្តីគេទេគឺបរោះទេដែលត្រូវមកយកស្ត្រីពីព្រោះអារម្មណ៍របស់កាមេគឺនៅលើស្ត្រីហ្នឹងឯងអញ្ចឹងគឺជាក្តីហ្នឹងបានជាមានសំណួរហើយក៏ឆ្លើយឲ្យបានច្បាស់លាស់បន្តិចទៅមិនសូវជាពិស្ដារអីប្រមាណទេណានឹងឯងដែលយើងសិក្សារៀនសូត្រទៅទៀតមាននៅក្នុងសិភៅយើងកហិអីហ្នឹងក៏ល្មមហើយហើយយើងទៅមើលដល់គម្ពីរធំធំទៅទៀតទៅដោយដែលសម្ដែងពីកម្មបត្តិ10ក្នុងអត្តសាលនីអត្តកថាអភិធម្មសង្ឃនីហើយនឹងនៅក្នុងកន្លែងផ្សេងផ្សេងទៀតមានទាំងតែតេតួងទៅនឹងរឿងកម្មវត្ត10ហ្នឹងគណាយើងនិយមពោលពាក្យថាស្ត្រីហ្នឹងយកប្តីគេគណាហ្នឹងគឺវាទៅជាទម្លាប់អញ្ចឹងបើនិយាយពីទោសវាទៅតាមផ្លូវធម៌គណាតែនៅក្នុងសិលអត់ដាច់សិលទេគណាពីព្រោះរឿងបរោះស្ត្រីខុសគ្នាដោយកាមេសមិច្ឆាចារកណាអាហ្នឹងក៏ជាធម៌ទេសនាត្រង់ត្រង់អញ្ចឹងទៅដើម្បីឲ្យបានដឹងសេចក្តីពីព្រោះជួនកាលយើងវាមិនដឹងកាមេសមិច្ឆាចារៈស្ត្រីហ្នឹងយ៉ាងម៉េចកណាហ្នឹងឯងយើងអាចដឹងថាបរោះកណាខុសគ្នាណាគឺកាមេសមិច្ឆាចារៈរបស់ស្ត្រីគឺខុសអំពីបរោះត្រង់ណាត្រង់ដែលថាស្ត្រីដាច់កាមេដោយសារក្បត់នឹងប្តីខ្លួនឯងឃើញណាតលតែមានស្វាមីក្បត់ប្តីខ្លួនឯងឃើញណាអាហ្នឹងឯបានជាកាមេសមិច្ឆាចារៈរបស់ស្ត្រីអាហ្នឹងឲ្យយើងយល់នៅក្នុងសិក្ខាបទដែលយើងកម្មសិល5ហ្នឹងណាកណាហើយបើស្ត្រីនឹងអត់មានស្វាមីទេយើងវាគ្រាន់តែនិយមនិយាយថាយកប្តីគេតាមពិតមិនមែនទេមកពីប្តីគេមកយកទេកណាពីព្រោះអារឿងនេះវាជារឿងរបស់បរោះដែលយកស្ត្រីកណាទោះជាយើងឃើញថាអាការៈនឹងស្ត្រីទៅយកមែនប៉ុន្តែរឿងប្រុសរឿងស្រីវាជារឿងបរោះដែលយកស្ត្រីកណាហ្នឹងឯងអានឹងដូច្នេះចំពោះស្ត្រីដែលអត់មានប្តីវាអត់មានកាមេសមិច្ឆាចារៈទេប៉ុន្តែវាមានទោសផ្លូវធម៌អញ្ចឹងដែលយើងលើកមកអញ្ចឹងដូចថាភរិយាដើមគាត់ខឹងគាត់ មានតោសៈក៏កើតឡើងយើងហៅថាចំណែនប្រចាំអីហ្នឹងហើយហើយក៏គាត់អាចនឹងប្រព្រឹត្តធ្វើនៅអំពើវៃវៃផ្សេងផ្សេងដោយសារការខឹងក្រោតហ្នឹងអាហ្នឹងវាមានទោសតាមផ្លូវធម៌តែថាឲ្យជាកាមេសមិច្ឆាចារៈអត់ទេប៉ុណ្ណាអាហ្នឹងដែលពុទ្ធបរិស័ទអ្នកសរសេរមកហ្នឹងគឺថាខ្ញុំដឹងថាស្ត្រីហ្នឹងត្រូវកាមេសមិច្ឆាចារមែនទេទាំងស្ត្រីហ្នឹងក៏អត់ទៀតប៉ុណ្ណាហើយបុរសដែលត្រូវកាមេសមិច្ឆាចារៈដែលថាទៅយកស្ត្រីណាវាតល់តែថាអ្នកគ្រប់គ្រងហ្នឹងគាត់មិនបានរៀបចំឲ្យប៉ុន្តែបើដូចតែសរសេរមកហ្នឹងគឺវាអត់មានកាមេសមិច្ឆាចារៈទាំងពីរនាក់ប៉ុណ្ណាបរោះក៏អត់បានមកប្រព្រឹត្តលោភលាក់លួចអីដើម្បីយកបុត្រភរិយាអ្នកដទៃទេបរោះគឺមិនចំពោះតែថាមានប្រពន្ធហើយឬក៏មិនតាន់មានទេឲ្យតែទៅប្រព្រឹត្តខុសលើបុត្រភរិយាអ្នកដទៃគេណាកូនក៏ដោយប្រពន្ធគេក៏ដោយគឺកាមេសមិច្ឆាចារអាហ្នឹងគឺបរោះគេណាស្ដាប់តន់ទេអញ្ចឹងគេណាគឺថាផ្នែកខាងបរោះគឺទៅយករបស់គេពីព្រោះរឿងច្បាប់បរោះគឺជាអ្នកទៅយកហើយទៅយករបស់គេអាហ្នឹងកាមេសមិច្ឆាចារហើយណាកូនគេក៏ដោយដែលគេអត់តន់មានស្វាមីហ្នឹងឲ្យតែឪពុកម្ដាយគេមិនបានដឹងឮមិនបានប្រគល់ឲ្យអាហ្នឹងគឺកាមេសមិច្ឆាចារៈរបស់បរោះហើយត្រូវរូវគ្នាខ្លួនឯងហ្នឹងក៏ដោយណាកូនកន្លោះកូនក្រមុំហ្នឹងត្រូវរូវគ្នាហ្នឹងក៏ដោយតែឪពុកម្ដាយខាងស្រីមិនបានប្រគល់ឲ្យអាហ្នឹងគឺកាមេសមិច្ឆាចារៈរបស់បុរសស្ត្រីអត់ទេកណាណាវាតល់តែស្ត្រីនឹងមានប្តីកណាស្ត្រីនឹងមានប្តីហើយក្បត់ប្តីមកស្រឡាញ់ជាមួយបរោះនឹងបរោះនឹងកំលោះក៏ដោយគឺកាមេសមិច្ឆាចារៈទាំងពីរនាក់ណាយល់ទេចឹងព្រោះអាមួយកាមេត្រង់ដែលក្បត់ប្តីអាមួយកាមេព្រោះទៅយកប្រពន្ធគេនិយាយឲ្យច្បាស់អញ្ចឹងណារួចទៅចេះខ្លួនឯងទៅប៉ុណ្ណាហ្នឹងដើម្បីថាឲ្យយើងបានដឹងនៅក្នុងកាមេសមិច្ឆាចារៈហ្នឹងប៉ុណ្ណានឹងដូច្នេះគឺរឿងរ៉ាវអីចឹងបានជាដូចជាយើងរឿងរ៉ាវមើលមគ្គមេនុបអីអីមានភរិយា4គេណាព្រះអង្គពេញបុណ្យកុសលទៅកើតជាប្រអិនហើយភរិយានឹងធ្វើបុណ្យទៅតាមព្រះអង្គទៅក៏ទៅជាទេពធីតាគៈជាយាប្រអិនអីអីចឹងទៅវាអត់មានទោសនៅក្នុងរឿងដាច់សិលនឹងក៏កុំតែយើងទៅយកស្ត្រីដែលគេហួងហែងដោយព្រះរាជាអញ្ចឹងហ្នឹងឯងគឺព្រះអង្គមានគមហេសីមានស្រីស្នំអីច្រើនណាស់តាមរឿងណាហ្នឹងឯងដែលឪពុកម្ដាយគេស្ម័គ្រស្មោះគល់យកមកទុកដាក់ក្នុងព្រះរាជវាំងហ្នឹងចឹងទៅអាហ្នឹងវាអត់មានកាមេសមិច្ឆាចារៈរបស់ព្រះរាជាទេណាកុំតែទៅដណ្ដើមរបស់គេដណ្ដើមរបស់គេស្ដេចក៏ដោយក៏កាមេសមិច្ឆាចារដែរហ្នឹងឯងឲ្យតែទៅយកប្រពន្ធកូនគេហ្នឹងហ្នឹងឯងអាហ្នឹងគឺឲ្យយើងបានច្បាស់លាស់អញ្ចឹងអញ្ចឹងគឺនៅក្នុងសេចក្តីនេះគឺសូមពុទ្ធបរិស័ទបានជ្រាបពីកាមេសមិច្ឆាចារៈហ្នឹងឯងចឹងប៉ុណ្ណាអញ្ចឹងបានស្ត្រីហ្នឹងចែកទៅជា20ចម្ពោះកណាហ្នឹងឯងហើយក្នុង20ចម្ពោះហ្នឹងមានចម្ពោះដែលនៅទំនេរមានចម្ពោះដែលមានអ្នកគ្រប់គ្រងស្ត្រីហ្នឹងចំពោះបរោះដែលទៅប្រព្រឹត្តលើស្ត្រី20ចម្ពោះហ្នឹងគឺកាមេសមិច្ឆាចារៈទាំងអស់ទាំង20ចម្ពោះហ្នឹងហ្នឹងផ្នែកខាងបរោះហ្នឹងឯងពីព្រោះសិតតែជាស្ត្រីដែលមានគេគ្រប់គ្រងទាំងអស់ប៉ុន្តែចំពោះស្ត្រីខ្លួនឯងហ្នឹងវាមានអ្នកដែលគ្រប់គ្រងផ្នែកខាងស្វាមីអាហ្នឹងបាន មានទោសកាមេសមិច្ឆាចារៈដោយសារតែកាលណាមិនស្មោះត្រង់ជាមួយស្វាមីពីព្រោះកាមេសមិច្ឆាចារៈហ្នឹងវាមានសម្ផស្សជាអារម្មណ៍ទៀតវាមានសម្ផស្សហើយម្ចាស់របស់សម្ផស្សហ្នឹងគឺស្វាមីគេណាណាតាំងតែពីគេតំណាក់តំណងស្ដីដណ្ដឹងអីអីហ្នឹងមកណាហ្នឹងគឺគេបានជាម្ចាស់ហើយម្ចាស់លើសម្ផស្សណាវាមិនមែនដោយអត្តនេទានអត្តនេទានវាមានវត្ថុដែលកាត់តម្លៃបណ្ណាបណ្ណាទៅអាហ្នឹងវាអត្តនេទានតែរឿងកាមេសមិច្ឆាចារៈនេះគឺវាសម្ផស្សហើយមេដាបិតាជាអ្នកគ្រប់គ្រងលើកូនហ្នឹងឯងជាអ្នកគ្រប់គ្រងលើកូនណាក៏ប៉ុន្តែអត់បានគ្រប់គ្រងលើសម្ផស្សទេអញ្ចឹងខាងបរោះដែលទៅលោភលាក់លួចប្រព្រឹត្តលើស្ត្រីហ្នឹងអាហ្នឹងកាមេសមិច្ឆាចារៈតែបរោះទេព្រោះស្ត្រីអត់បានលួចអីពីឪពុកម្ដាយទេពីព្រោះសម្ផស្សរបស់ខ្លួនហ្នឹងវាអត់តាន់មានម្ចាស់ទេគឺណាវាតតែមានប្តីបានសម្ផស្សហ្នឹងទៅជាមានម្ចាស់គឺណាអាហ្នឹងអារម្មណ៍របស់កាមេហ្នឹងវាល្អិតទៅអញ្ចឹងយើងសិក្សាព្រះអភិធម្មផងទៅបានយើងងាយយល់នៅក្នុងអារម្មណ៍របស់កម្មបត្តិហ្នឹងព្រោះកម្មបត្តិនៅក្នុងរឿងសិលមែនប៉ុន្តែអង្គធัวសិតតែតាក់ទងក្នុងអភិធម្មទាំងវេទនាទាំងមូលទាំងអារម្មណ៍អីអីទាំងអស់ហ្នឹងយើងវិនិច្ឆ័យបានស្រួលក៏ណាហើយយើងសិក្សាប្រកបដោយអដ្ឋអថាដីកាអីទៅទៀតអញ្ចឹងគឺថាយល់ហើយណាពីសម្ផស្សសម្ផស្សថតថពៈហ្នឹងសម្ផស្សរបស់កាមេសមិច្ឆាចារហ្នឹងណាហ្នឹងឯងអាហ្នឹងគឺអារម្មណ៍របស់កាមេសមិច្ឆាចារហ្នឹងដល់ទៅមានស្វាមីមានបរោះដែលស្ដីដណ្ដឹងគ្រប់គ្រងហ្នឹងអាហ្នឹងជាម្ចាស់ហ่ะគឺណាម៉ែឪអត់មែនជាម្ចាស់នៃសម្ផស្សទេគឺណាអញ្ចឹងគឺថាជាម្ចាស់គ្រប់គ្រងលើកូនអញ្ចឹងបរោះណាណាមកប្រព្រឹត្តខុសលើកូនគាត់អានឹងគឺបរោះនឹងកាមេសមិច្ឆាចារគឺហ្នឹងកាមេតែខាងបរោះទេបរោះនឹងមានប្តីក៏ដោយនៅកំឡោះក៏ដោយអីក៏ដោយហ្នឹងឯងហើយចំណែកកូនស្រីអត់ទេវាអត់មានលួចអីរបស់នរណាទេសម្ផស្សនឹងនៅជារបស់ខ្លួនឯងតែដល់តែមានស្វាមីអានឹងត្រូវប្រគល់ឲ្យបរោះជាស្វាមីជាម្ចាស់ហើយកាមេសមិច្ឆាចារវាមិនមែនអត្តនេទានទេគឺវាជាទោសមួយខុសពីអត្តនេទានត្រង់ដែលលួចសម្ផស្សរបស់ស្វាមីហ្នឹងទៅឲ្យបរោះដទៃគឺណាវាអត់មានកាត់តម្លៃប្រមាណអីទេអាហ្នឹងវាជាសម្ផស្សសម្ផស្សផោថពៈហ្នឹងហ្នឹងឯងដែលតាកតួងទៅតាមអង្គរបស់កាមេសមិច្ឆាចារៈហ្នឹងហ្នឹងឯងត្រង់ដែលអង្គរបស់សិក្ខាបទហ្នឹងមគ្គេនមគ្គបដិបាតនាងហ្នឹងអាហ្នឹងគឺសម្ផស្សហ្នឹងណាហ្នឹងឯងអាហ្នឹងគឺមានម្ចាស់តែកាលណាស្ត្រីហ្នឹងលួចឲ្យសម្ផស្សរបស់ប្តីហ្នឹងទៅឲ្យបរោះរតីអាហ្នឹងបានជាកាមេសមិច្ឆាចារៈកណាត្រូវទោសធ្លាក់នរក8000ឆ្នាំនរកណាមិន8000ឆ្នាំមនុស្សទេទោសរបស់កាមេហ្នឹងប៉ុណ្ណាអាហ្នឹងក៏ប៉ុណ្ណឹងចុះហើយពុទ្ធបរិស័ទយើងបែងចែកពុទ្ធបែងចែកពធបែងចែកប្រសង្ឃនឹងឯងឲ្យបានច្បាស់លាស់ក្នុងរតនៈហ្នឹងចឹងដូចជាខ្ញុំណាបានទទួលដីរាប់អានពីគុណចាស់មកសម្ដែងពធអីចឹងបងប្អូនកូនចៅកុំឲ្យមើលមកថាជាកុហកអីកុំឲ្យមើលឃើញត្រឹមតែប៉ុណ្ណឹងកុហកកុហកហើយហ្នឹងឯងមិនមែនជាបាបជាតិហើយតែកុហកហើយណាក៏ប៉ុន្តែត្រូវមើលឲ្យឃើញពធទៅណាអាហ្នឹងបានយើងមិនមានចង្អៀតចង្អល់ទៅស្តល់អីហ្នឹងឯងព្រោះក្រេធម្មាសនៈគឺក្រេពធចឹងហ្នឹងឯងកុំឲ្យយើងមើលមកក្នុងនៃបកែប្រកម្មអីចំពោះបុគ្គលណាហ្នឹងឯងបើយើងមើលមកឃើញបុគ្គលអញ្ចឹងធ្វើម៉េចយើងមានបឋមរតនៈទៅហ្នឹងឯងគឺយើងត្រូវមើលឲ្យឃើញពធពធនៅក្នុងមโนទ្វេរវិថីចិត្ត តែប៉ុណ្ណឹងទេហ្នឹងឯងចឹងចឹងដល់តែយើងមើលឃើញពធទៅអត់មានបញ្ហាអីទៀតទេជាមួយគ្នានឹងអ្នកសំដែងហ្នឹងចឹងប៉ុណ្ណាឲ្យតែយើងចេះមើលឃើញពធដោយមโนទ្វារវិថីកណាគឺបត្រៃបីដកស្វាខាតោភគវតាធម្មោចឹងហ្នឹងឯងព្រះបរិយត្តិធัวគឺបត្រៃបីដកជាធัวគឺជាធัวដែលព្រះដែលមានពភាទ្រង់ត្រាស់សម្ដែងឲ្យដោយល្អអញ្ចឹងយើងតាំងចិត្តគោរពទៅក្នុងបឋមរតនៈដែលបឋមរតនៈនេះសូម្បីតែព្រះពុទ្ធអង្គក៏ទ្រង់គោរពដែរនឹងឯងចឹងយើងមើលមកមិនឃើញធัวអានឹងយើងមិនដឹងជាត្រូវគោរពពធัวបឋមរតនៈហ្នឹងយ៉ាងម៉េចទៅបានហើយការបូជាពធัวក៏មិនដឹងយើងបូជាយ៉ាងម៉េចហ្នឹងឯងហើយយើងមើលមិនឃើញពធัวគឺយើងឃើញតែបុគ្គលទេដូចព្រាហ្មណ៍គាត់មិនដឹងថាត្រូវបូជាពធัวយ៉ាងម៉េចព្រោះគាត់បូជាព្រះពុទ្ធហើយគាត់បូជាព្រះសង្ឃហើយដល់ទៅត្រូវបូជាពធតល់តែសួរព្រះអង្គហើយព្រះអង្គទ្រង់សម្ដែងឲ្យបូជាដល់ភិក្ខុជាពហុសោតចឹងទៅហើយដល់ទៅសាកសួរសង្ឃទៅចង្អុលទៅព្រះអានន្ទអញ្ចឹងយកចៃវរហ្នឹងទៅប្រគេនព្រះអានន្ទប៉ុន្តែឃើញគាត់បូជាពធហ្នឹងឯងព្រះអានន្ទទទួលមែនប៉ុន្តែក្នុងន័យដែលគាត់បានថ្វាយហ្នឹងគឺថាបង្អោនទៅក្នុងការបូជាពធហើយព្រះអានន្ទក៏ជ្រាបក្នុងការហ្នឹងចឹងទៅក៏នឹកឃើញដល់ព្រះសារីបុត្រទៅហ្នឹងឯងអញ្ចឹងក៏ព្រះអង្គក៏ទ្រង់អនុញ្ញាតឲ្យទុកអត្តរ័យកជ័យវរហ្នឹងណារងចាំព្រះសារីបុត្រនិមន្តមកចឹងទៅក្នុង9ថ្ងៃ10ថ្ងៃហ្នឹងចឹងទៅកុំឲ្យលើសអំពី10ថ្ងៃហ្នឹងក្នុងការទុកនៅអត្តរ័យកជ័យវរហ្នឹងហ្នឹងឯងតែមានព្រះវិន័យអញ្ចឹងទៅណាហ្នឹងឯងតែហើយព្រះសិរីបុត្រទទួលពីព្រះអានន្ទបានបូជាថ្វាយព្រះសម្មាសម្ពុទ្ធពីព្រោះព្រះអង្គជាធម្មរាជាហ្នឹងគឺទឹកបតីអញ្ចឹងហើយសិតតែធ្លាប់សន្សំឧបនិស្ស័យមកទេកាលដែលព្រះអានន្ទនឹងជាព្រះរាជាព្រះសិរីបុត្រជាបរោហិតជាគ្រូរបស់ព្រះរាជានឹងឯងហើយព្រាហ្មណ៍ដែលបានបូជាចៃវរហ្នឹងពីមុនហ្នឹងជាកដុំពីរដល់តែស្គាល់ថាជាព្រះរាជាស្ដេចយាងប្រពៀតព្រះនគរដោយស្ងាត់ស្ងាត់ហ្នឹងអញ្ចឹងក៏យកកាយាមកថ្វាយព្រះរាជាព្រះរាជាបូជាដល់បរោហិតព្រោះស្ដេចយាងទៅជាមួយបរោហិតហ្នឹងនៅនឹងសាលាក្នុងបច្ចាន់ប្រទេសជនបទចឹងទៅហើយក្នុងកាលនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គជាព្រះបរមពុរិស័ទបួសជាតាបោះចឹងទៅបរោហិតហ្នឹងក៏យកទៅថ្វាយព្រះតាបោះហើយក្នុងកាលនោះមានទាំងព្រះបច្ចេកពុទ្ធផងចឹងបានយាងមកគង់នៅនឹងសាលានៅចិត្តចិត្តហ្នឹងព្រះតាបោះបរមពុរិស័ទក៏យកទៅថ្វាយព្រះបច្ចេកពុទ្ធទៀតផងព្រះបច្ចេកពុទ្ធក៏សោយទៅបរិនិព្វានទៅហើយព្រះតាបោះក៏បានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូហើយបរោហិតបានមកជាព្រះសិរីបុត្រព្រះរាជាមកជាព្រះអានន្ទហ្នឹងឯងអញ្ចឹងវាមានរឿងការដែលបូជានឹងពីអតីតហ្នឹងក៏សំមកអញ្ចឹងនឹងឯងនេះខ្ញុំណាគ្រាន់តែរំលឹករំលើកដោយត្រង់ត្រង់ទេមិនមានបំណងអីក្នុងរឿងដូចថាចង់ការពាររក្សាខ្លួនឯងឬក៏មានបំណងស្អីផ្សេងទៅក្រៅតែពីថាធ្វើម៉េចឲ្យបងប្អូនកូនចៅហ្នឹងបានស្គាល់បានយល់ព្រះធម៌ព្រោះដែលត្រូវបូជាព្រះធម៌ត្រូវគោរពព្រះធម៌ហ្នឹងទាំងអ្នកសំដែងទាំងអ្នកស្ដាប់អីទាំងអស់ហ្នឹងទេតើចឹងគាត់ណាពីព្រោះព្រះធម៌មិនមែនជាបុគ្គលអង្គណាទេជាបឋមរតនៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណារកសមណៈព្រាហ្មណ៍ណាដើម្បីព្រះអង្គទ្រង់គោរពហ្នឹងមិនមានទេ នឹងឯងមានតែធัวដែលព្រះអង្គត្រាស់ដឹងហ្នឹងហើយព្រះអង្គក៏ទ្រង់គោរពព្រះបរិយត្តិធัวហ្នឹងឯងភិក្ខុសំដែងចឹងទៅព្រះអង្គប្រថាប់ឈួរយប់វាស់ព្រឹកបីយាមក្នុងការស្ដាប់ពធัวចឹងក៏មានក៏ណាហ្នឹងគឺព្រះធម្មរតនៈតែយើងមានព្រះពុទ្ធមានព្រះធម៌មានព្រះសង្ឃជាសរណៈហ្នឹងនឹងឯងគឺមានបំណងឲ្យកូនចៅនឹងបានស្គាល់ពធัวពីព្រោះយើងមិនបានសិក្សាសង្កេតពិនិត្យយើងមើលមកយើងអត់ឃើញពធัวទេយើងមើលឃើញតែបុគ្គលចឹងទៅវាអាចបងប្អូនកូនចៅនឹងមានការដូចថាសង្ស័យឬក៏មានការតោះក្នុងបតីតោះចិត្តអីនឹងយ៉ាងណាចឹងទៅវានាំឲ្យមានវាចាឡើងហើយក៏នាំឲ្យមានការកកល្អក់ក្នុងសំណាក់នៃពុទ្ធសាសនាវិស័យនៃពុទ្ធបរិស័ទនឹងមានការមិនព្រមព្រៀងគ្នាវាអាចបង្កើតទៅជាការបែកបាក់នឹងឯងនៅក្នុងសង្គមនៃពុទ្ធបរិស័ទយើងចឹងកណាដល់ទៅយើងបានយល់ដោយល្អអញ្ចឹងទៅវាបង្កើតទៅជាការគោរពពុទ្ធការគោរពពធការគោរពព្រះសង្ឃត្រូវកម្ចាត់បងវិវត្តមូលឬគល់នៃការឆ្លោះប្រកែកទាស់ទែកនឹងចេញទៅទៅជាការព្រមព្រៀងគ្នារបស់សង្ឃឬពួកក្រុមអញ្ចឹងគឺមានការអនុគ្រោះកណាដោយសេចក្តីគោរពទៅតាមនឹងហ្នឹងឯងព្រោះយើងគោរពពធគ្រប់ព្រះអង្គគ្រប់គ្នាសុទ្ធតែត្រូវគោរពពធហ្នឹងឯងតែគឺក្រហោះបាសកបាសិកាត្រូវគោរពបព្វជិតទំនប់ម្រងបច្ច័យ4ទៅហ្នឹងឯងចឹងមិនច្រឡំគ្នាទេណាពធគឺពធចឹងពេលដែលសំដែងពធហ្នឹងគឺជាពធណាអត់មានបុគ្គលអីនៅក្នុងពធហ្នឹងទេនឹងឯងនៅលើទឹកវតីទឹកចិត្តនៃពុទ្ធបរិស័ទនឹងឯងចឹងចឹងគឺប្រកាសណាគុណចាស់ក៏រក្សាបត្រៃបីដករក្សាពុទ្ធសាសនាដើម្បីបានជាបុព្វការីមានឧបការៈលើពុទ្ធបរិស័ទបងប្អូនកូនចៅញាតិញោមនឹងទៅទំនាក់ទំនងគ្នាអញ្ចឹងដោយប្រហាប់ប្រតិដោយអធិស្រ័យល្អនឹងឯងចឹងដែលមិនមានការទាស់ទែងខ្វែងគំនិតអីទៅគ្នាក្នុងពុទ្ធបរិស័ទយើងនឹងឯងចឹងបាសកបាសិកាពេលសំដែងធัวគឺយើងកុំគិតបាសកបាសិកាអីតែក្រេធម្មាសនៈគឺអ្នកណាហ៊ានឡើងគឺត្រូវគោរពពធអញ្ចឹងពេលហ្នឹងគឺមានតែពធនៅក្នុងចិត្តសន្តានអញ្ចឹងទៅហើយបាសកបាសិកាថ្វាយបង្គំព្រះសង្ឃណាហើយបបួលបងប្អូនកូនចៅក្រុមគ្រួសារដាក់វេនប្រចាំមនោចខ្នើតវេនបិណ្ឌកឋិនទានគោរពជ្រះថ្លាទៅក្នុងព្រះសង្ឃអញ្ចឹងទៅនឹងឯងចឹងគឺមានចិត្តទន់ភ្លន់គោរពព្រះសង្ឃហ្នឹងអាស្រ័យព្រះសង្ឃនឹងឯងដែលបានរក្សាព្រះសាសនាមកហើយក៏ជាមលុបដែលជាព្រះសង្ឃសាវកត្រួតត្រងសម្ពុតការសាវកហ្នឹងចឹងទៅវាមានសេចក្តីសុខសាន្តទៅហើយចឹងកណាមិនមានបញ្ហាអីនៅក្នុងរឿងដូចដែលកន្លងមកហ្នឹងវាមានកម្មរកុសអីខ្លះរឿងបាសកបាសិកាសំដែងពធអីអីហ្នឹងចឹងតែណាគឺយើងមើលដល់បហប្រតិមើលដល់ចិត្តសន្តានចឹងបាសកបាសិកាហ្នឹងគឺមិនមែនមិនគោរពព្រះសង្ឃទេគោរពណាស់ណាគោរពណាស់គោរពមែនទេមិនមែនគ្រាន់តែធ្វើទេគោរពក្នុងសេចក្តីជ្រះថ្លាគោរពក្នុងចិត្តបន់ហើយទំនប់បំរុងទៅទៀតរួបរួមគ្នាដូចថាមានការរាប់អានពីញាតិញោមអីគ្រាន់បើអីចឹងទៅអាចគាត់មានសិស្សគុណអីរបស់គាត់ប្រម៉ែប្រមូលទៅធ្វើកឋិនទានទៅធ្វើការប្រាក់ទៅធ្វើចង្ហាន់ប្រសង់ទៅនឹងឯងចឹងហើយប្រកាសអី បូជាពធអីក៏ចាត់ចែងទំនុកម្រងប្រសង់អីអីទៅទាំងអស់នឹងឯងអាហ្នឹងដែលយើងមើលឲ្យទលំទលាយទូទៅទៅអញ្ចឹងគឺថាមានការសុខសាន្តណាស់អត់មានបញ្ហាអីដែលនឹងឲ្យកើតនៅក្នុងចិត្តប្រព្រឹត្តទៅដោយគំនិតរិះគិតមិនល្អអីទៅទេចឹងកណាហើយបហប្រតិអនុគ្រោះនៅក្នុងប្រសង់ហ្នឹងក៏ធំទលំទលាយទៅចឹងកណាដោយព្រះគុណណាចឹងដោយព្រះគុណគឺធំទលំទលាយទៅធ្វើឲ្យស័កព្រះមចារីក្តីអបាសកបាសិកាក្តីនឹងមានសេចក្តីគោរពកោតក្រែងទៅដូច្នេះគឺរឹងរិតតែល្អប្រសើរទៅទេមិនមែនជារឿងចាប់បង្ខំអីណាចឹងមនុស្សយើងមានតម្លៃទៅដោយគុណធម៌មានបហប្រតិធំទលំទលាយទៅដោយសេចក្តីសន្តោសដោយមេត្តាករុណាហើយអត់មានដូចថាសាបសូន្យអន់ថយអីក្នុងគុណតម្លៃនៃបុគ្គលដែលថាជាប្រសង់នឹងត្រូវអាប់អោនអន់ថយអីគឺអត់ទេហ្នឹងឯងយើងណែនាំជួយប្រាប់ជួយបញ្យល់បងប្អូនកូនចៅទៅណាគឺត្រូវមើលឲ្យឃើញពធគឺណាក៏មើលឃើញបុគ្គលគឺណាដល់យើងមើលឃើញពធទៅប្រាប់កូនប្រាប់ចៅទៅអូចឹងណាពធចឹងទៅហើយយើងមើលឲ្យទលំទលាយទៅយើងកុំគ្រាន់តែមើលមកពេលដែលឧបាសកបាសិកាសំដែងពធនៅលើគ្រែធម្មាសនៈហ្នឹងណាទលំទលាយបាសកបាសិកាហ្នឹងគឺគោរពព្រះសង្ឃគោរពណាស់នឹងឯងចឹងអាហ្នឹងដែលយើងត្រូវមើលឲ្យបានសពគ្រប់ចឹងទៅហើយដល់ទៅពេលសម្ដែងពធគឺអត់មានយកបាសកបាសិកានឹងមកជាប្រមាណអីទៅទេគឺយកពធចឹងពធគឺពធទៅណាអត់មែនជាបុគ្គលទេអត់មែនជាពុទ្ធទេពធចឹងហើយក៏មិនមែនជាប្រសង់ដែរមិនមែនឧបាសកបាសិកាទេអាហ្នឹងគឺទាល់តែប្រកបនៅក្នុងមโนទ្វារវិថីចិត្តនឹងឯងចឹងឲ្យតែជាបាសកបាសិកាក៏មានសេចក្តីជ្រះថ្លាគោរពបូជាប្រសង់នឹងចឹងក៏ណាពេលខ្លះសម្ដែងធัวអីអីក៏មានធម្មាសនៈអីអីគឺបើយើងគិតថាជាពធទៅគឺពធហើយហ្នឹងឯងមិនមែនអ្នកសម្ដែងពធហ្នឹងតម្កល់តម្កើងខ្លួនអីមិនគោរពព្រះសង្ឃទេតែថាពេលដែលគោរពពធក៏គោរពពធចឹងទៅដូចជាឆត្តបនិឧបាសកអញ្ចឹងពេលដែលគោរពព្រះដែលមានពភាក៏គោរពព្រះដែលមានពភាទៅមិនបានក្រោកធូទទួលបរិជាផងហ្នឹងហ្នឹងឯងចឹងយ៉ាងណាការគោរពពធក៏មកពេលពធចឹងទៅរួចទៅមានទៅរឹងឆ្អឹងអីណាទេចឹងវាយបង្គំប្រសង់ណានៃធ្វើចង្ហាន់បិណ្ឌបាតសាលាកផាត់ទំនុកម្រងប្រកាសបូជាពធអីក៏បច្ច័យ4ប្រសង់អីអីចឹងទៅដូច្នេះមានសេចក្តីសុខចម្រើនទៅទេចឹងមិនមានអ្នកណាយកអីបានពីក្នុងលោកនេះទេឲ្យតែមានការចម្រើនទៅក្នុងផ្លូវពធទៅចឹងវាគ្មានរឿងមុខមាត់លៀបយោះអីអ្នកណាបានយកទៅឯណាទេគ្រប់គ្នាឲ្យតែចេះសន្សំបុណ្យរៀងរៀងខ្លួនទៅហំប្រឹងហែលទឹកសមុទ្រវត្តសង្សាររកកោះរត់ត្រើយទៅដល់អញ្ចឹងវាអត់មានបញ្ហាអីនឹងមានការកម្មរកោសតោះតេងពាក្យសម្ដីចោតប្រកាន់រឿងអីរឿងអីទេមានការគោរពសំគួរទៅតាមការគោរពនឹងចឹងទៅចឹងនឹងឯងគឺទៅតាមព្រះធម៌តាមព្រះវិន័យចឹងទៅមិនមែនជារឿងទៅតាមការវិនិច្ឆ័យយើងមានការវិនិច្ឆ័យរៀងរៀងព្រះអង្គរៀងរៀងខ្លួនវាជារឿងមโนសញ្ចេតនាវាជារឿងផ្លូវចិត្តនឹងឯងវាអាចថាទៅតាមគំនិត របស់ខ្លួនឬក៏ទៅតាមឃ្លីគ្នាអីចឹងទៅត្រូវផ្ទៀងផ្ទាត់ជាមួយនឹងព្រះធម៌ព្រះវិន័យចឹងតណាបើយើងធ្វើអីខុសធម៌ខុសវិន័យគឺមិនមានសេចក្តីចម្រើនទេហើយក៏មិនមានប្រសិទ្ធភាពអីប្រព្រឹត្តទៅក្នុងគុណដើម្បីមនុស្សនិងទេវតាគោរពបូជាដែរឲ្យតែមិនមែនធម៌មិនមែនវិន័យចឹងចាត់ការទៅគឺថាមិនមានប្រសិទ្ធភាពមិនមានអានុភាពអីជាប់ឡប់មមតំទេនឹងឯងក្រំតែថាបានពីដំបងអីខ្លះដែលអ្នកដតីមិនបន្ទុះមិនតោះមិនតបតអីអីចឹងទៅក៏ស្ងប់ស្ងាត់ស្ងៀមស្ងៀមអីអីចឹងទៅក៏ប៉ុន្តែមិនមែនជាអានុភាពដែលគួរឲ្យគោរពបូជាទេព្រោះមិនមែនជាការចាត់ការទៅតាមធម៌តាមវិន័យនឹងឯងព្រោះពុទ្ធបរិស័ទគោរពណាស់ចំពោះពធព្រះវិន័យអ្វីៗដែលប្រព្រឹត្តទៅត្រឹមត្រូវតាមគម្ពីរត្រៃបិដកអត្ថកថាហ្នឹងគឺគោរពបូជាណាស់ហើយតែខុសធម៌ខុសវិន័យព្រឹត្តទៅតាមអំណាចតែមโนសញ្ចេតនាទៅតាមតែគំនិតគិតអីយ៉ាងណាវាលំអៀងទៅតាមការស្រឡាញ់ការស្អប់លំអៀងទៅតាមការវង្វេងតាមការភ័យខ្លាចអានឹងអត់ប្រសិទ្ធភាពអត់គុណទេដែលនឹងឲ្យអ្នកដទៃគោរពបូជានោះឡើយមិនចម្រើនទេនឹងគឺក្នុងការដែលខ្ញុំកណាបានទទួលឱវាទពីគុណចាស់ព្រះអង្គហន្តិសារោលើកឡើងពីខណ្ឌពីអ៊ីសាមច្ឆរិយៈហ្នឹងនៅក្នុងសកបញ្ញសូត្រដែលសកទេវរាជដើមឡើងទូលសួរព្រះអង្គរឿងហ្នឹងរឿងដែលវិចេតតែឆ្លោះប្រកែកតោះតេងគ្នាមិនត្រូវគ្នានឹងឯងទាំងមនុស្សទាំងទេវតាទាំងអសរទាំងនាគទាំងណានាណានាអីហ្នឹងគឺមកពីអីព្រះអង្គត្រាស់អ៊ីសាមច្ឆរិយៈហ្នឹងក្នុងបៃដកលេខ17ហ្នឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងតែនៃអ៊ីសាមច្ឆរិយៈហ្នឹងគឺកើតមកតែពីរឿងបយាបយ៉ាងហ្នឹងស្រឡាញ់ស្អប់ស្អប់ស្រឡាញ់ស្រឡាញ់ស្អប់ទៅតាមដែលការដែលប្រកាន់ខ្លួនឯងហ្នឹងអត់បានពិចារណាថាតើខ្លួនយើងដែលទំនុកបំរុងកំត្រូលលើកតម្កើងឲ្យប្រសើរឲ្យគ្រាន់បើអីអីក្នុងរឿងអីអីហ្នឹងតើវាជាស្អីទៅខ្លួនយើងហ្នឹងនឹងឯងវាអត់បានចូលមកកំណត់សិក្សាស្រាវជ្រាវរាវរកសេចក្តីពិតហ្នឹងដល់អញ្ចឹងទៅវាចិត្តតែចង់ប្រសើរចង់គ្រាន់បើអីអីចឹងទៅចឹងវាចេញទៅជាអ៊ីសានិងមច្ឆរិយៈហ្នឹងនឹងឯងហើយមើលមើលយើងដកអ៊ីសាមច្ឆរិយៈចេញទៅសុខសាន្តណាស់ហើយយល់ច្បាស់ថាអត់មាននរណាយកអីបានពីលោកនេះទេអញ្ចឹងវាទៅចំណែនជាមួយនឹងណាមើលមើលទៅណាមានអីបានអីក្រៅតែពីការដែលយកបុណ្យកុសលហ្នឹងហើយអ្នកដែលយកបុណ្យហ្នឹងយើងត្រូវទៅចំណែននឹងអ្នកយកបុណ្យបុណ្យយើងធ្វើបានដោយខ្លួនយើងទេតើអ្នកដទៃដែលមានបុណ្យហ្នឹងក៏ត្រឹមត្រូវតាមអ្នកដទៃដែលខំប្រឹងដោយសទ្ធាសិលសតៈចាគៈបញ្ញាខ្លួនខ្លួនអង្គខ្លួនគាត់ហ្នឹងវាអត់មានអារម្មណ៍អីដែលឲ្យយើងទៅចំណែនអ្នកដែលខំប្រឹងសំបុណ្យហ្នឹងទេយើងសំខ្លួនឯងទៅក្រៅពីបុណ្យណាយកស្អីទៅបានមើលមើលចឹងក្នុងលោកហ្នឹងមានអីដែលឲ្យយើងត្រូវទៅចំណែនជាមួយនឹងណាណាណាយកអីបានចឹងបើថាសត្វលោកហ្នឹងវាមានតែការប្រកម្មទៅក្នុងលៀបសការៈកិត្តិយសមុខមាត់អីស្អីខ្ពង់ខ្ពស់អីហ្នឹងគឺគួរឲ្យអាណិតទៅវិញទេចឹងវាជារឿងវង្វេងទៅទេវាអត់មានរឿងដែលគួរឲ្យទៅចំណែនទេពីព្រោះវាអត់មាននរណាយកអីបានប៉ុន្តែអ្វីអ្វីក្នុងលោកនឹងនឹងឲ្យជាទីពឹងដើម្បីសេចក្តីសុខសាន្តរឿងអីសត្វលោកយើងពេញផែនដីទាំងស្វែងរកសេចក្តីសុខដោយពឹងទៅលើរបស់ដែលមិនទៀងស្វែងរកសេចក្តីសុខដែលពឹងទៅលើរបស់ដែលមិនអាចពឹងបានដូចជាពឹងអ្នកដទៃអីអីចឹងទៅមើលមើលទីបំផុតលហេមលហាមតែខ្លួនឯងហ្នឹងដូច្នេះឥឡូវហ្នឹងយើងមានពិសោធន៍មកហើយចឹងយើងត្រូវតែប្រឹងប្រែងស្វែងរកទីពឹងសម្រាប់ខ្លួនឯងដែលទីពឹងនឹងប្រកាសជាមិនឲ្យយើងខកចិត្តទេគឺសេចក្តីល្អគឺបុណ្យកុសលសតិបញ្ញាដែលចម្រើនឡើងនឹងឯងទាំងយើងថែរក្សាពុទ្ធសាសនាទៅថែរក្សាបត្រៃបីដកទៅថែរក្សាវត្តអារាមទៅដើម្បីប្រសង់គង់នៅថែរក្សាបត្រៃបីដកថែរក្សាធម៌វិន័យដើម្បីបានជាប្រយោជន៍ដល់បងប្អូនកូនចៅនឹងឯងមានឧបនិស្ស័យមកជួបនឹងពធទៅអានឹងឯងដែលយើងមានចិត្តករុណានេះដើម្បីជួយតាមរយៈនៃពុទ្ធសាសនាហ្នឹង។ អានឹងឯងចឹងបានថាការប្រតិបត្តិនៅក្នុងពធនេះជួយខ្លួនឯងហើយជួយញាតិមិត្តសន្តានបងប្អូនហើយជួយប្រទេសជាតិប្រសាសនាទៀតជួយហ្នឹងណាមិនមែនថាមិនជួយទេចឹងហ្នឹងឯងមិនថាយើងចិត្តតែជួយបានកិច្ចការងារគ្រប់មុខទេអ្នកណាមានសមត្ថភាពរឿងអីជួយរឿងហ្នឹងទៅចឹងទៅណានឹងឯងគឺថាយើងចែកគ្នាជួយសពគ្រប់ទាំងអស់ជួយផ្នែកខាងអាមិសទានទៅជួយផ្នែកខាងធម្មទានមកជួយរឿងអីរឿងអីរឿងអីក្នុងប្រទេសនគរហ្នឹងហើយពុទ្ធបរិស័ទហ្នឹងជួយផ្នែកខាងណែចរិយាធម៌គុណធម៌អប់រំឲ្យមានសីលធម៌អីអីចឹងទៅអប់រំកំចាត់បងលោភៈទោសៈមោហៈទៅពីព្រោះរឿងឆ្លោះប្រកែកតោះតេងអាការប្រព្រឹត្តទុច្ចរិតផ្សេងផ្សេងអារឿងសង្គ្រាមក្នុងពិភពលោកគឺវាកើតមកពីលោភៈទោសៈមោហៈក្នុងចិត្តមនុស្សទេតើហើយយើងបដិសេធអាការដែលយើងត្រូវត្រួតត្រងបត្រៃបីដកថែរក្សាពុទ្ធសាសនាគឺយើងមិនបានដើម្បីចាត់ចូលនៅក្នុងការជួយដល់ប្រទេសជាតិផងយើងគិតតែពីរឿងដែលថានឹងត្រូវប្រម៉ែប្រមូលគ្នាឆ្លោះប្រកែកតោះតេងនឹងតែម្យ៉ាងអត់បានទេចឹងអត់បានទេព្រោះការជួយវាមានច្រើនផ្នែកជួយដល់សង្គមជាតិហ្នឹងណាគឺថាជួយតាមរយៈនៃបត្រៃបីដកជួយតាមរយៈនៃពុទ្ធសាសនាជួយតាមរយៈវត្តអារាមជួយតាមការដែលយើងថែរក្សាព្រះសង្ឃនេះដើម្បីពធัวនឹងឯងចូលក្នុងចិត្តសន្តានរបស់មនុស្សទៅកំចាត់បងលោភៈទោសៈមោហៈទៅដល់តែកំចាត់បងលោភៈទោសៈមោហៈហើយនេះគឺថាជាការជួយដល់ក្រៃលែងចឹងវាមានរឿងអីដែលសម្រាប់ឲ្យប្រព្រឹត្តខុសទៅទៀតមានអីដែលសម្រាប់ឲ្យមានការប្រព្រឹត្តទុច្ចរិតរំលោភបៀតបៀនអីសពគ្រប់ទៅទៀតអានេះឯងដែលយើងត្រូវយល់ថាការរក្សាពុទ្ធសាសនានេះជាការជួយដល់ប្រទេសជាតិសាសនាជួយសង្គមជាតិណាហ្នឹងឯងដូចបងប្អូនកូនចៅអីអីផ្សេងផ្សេងគេថាលោកគ្រូអើយជួយសង្គមជាតិយើងផងចូលលោកគ្រូកំពុងប្រទេសហ្នឹងមិនជួយហ៎ប៉ុន្តែគាត់អត់បានពិនិត្យមើលមកថាអាការដែលជួយថែរក្សាពុទ្ធសាសនាដើម្បីឲ្យព្រះធម៌នឹងចូលទៅក្នុងចិត្តសន្តានរបស់មនុស្សនឹងនឹងជាការជួយហើយជួយមួយផ្នែកនឹងឯងហើយបងប្អូនអាចមានសមត្ថភាពជួយរឿងអីទៀតជួយរឿងអីទៀតទៅតាមនឹងទៅវាជួយតាមសមត្ថភាពពួកមនុស្សយើងវាមានសមត្ថភាពរៀងរៀងខ្លួនចែកគ្នាជួយតាមនឹងទៅណាគ្រាន់តែសូមឲ្យយើងមើលមកឃើញថាការថែរក្សាបត្រៃបីដកពុទ្ធសាសនានេះជាការជួយហើយចឹងណាជួយតាមរយៈនៃព្រះធម៌ដែលផ្សព្វផ្សាយចូលទៅក្នុងបងប្អូនកូនចៅហ្នឹងណាយើងមើលឲ្យឃើញថាជាការជួយរឿងនឹងផងអត់មានពុទ្ធសាសនាអត់មានវត្តអារាមយើងមើលសម័យលោកពោធិប្រតិបត្តិការដើម្បីកម្ចាត់បងវត្តអារាមអស់ប្រសង់អស់បត្រៃបីដកឲ្យលីងទៅយើងមើលមើលចិត្តមនុស្សកាចសាហាវកាប់សម្លាប់ប៉ុណ្ណាអាហ្នឹងដូច្នេះយើងត្រូវឃើញពុទ្ធសាសនានេះជាការជួយសង្គមជាតិណានឹងឯងប៉ុន្តែក៏ត្រូវតាក់ទងទៅនឹងរឿងផ្សេងផ្សេងទៀតណាមានអាណាចក្រមានពុទ្ធចក្រអីអីទាំងអស់ហ្នឹងចឹងខ្ញុំណាមិនមានសមត្ថភាពអីទៅក្នុងរឿងផ្សេងផ្សេងទៀតគឺថាសមត្ថភាពឧបនិស្ស័យមានមកតែក្នុងការដែលបានថែរក្សាបត្រៃបីដកអីចឹងទៅសិក្សារៀនសូត្រទៅចំណេះចេះដឹងមានតែប៉ុណ្ណឹងទៅអាយុហ្នឹងក៏កន្លងចូលមកក្នុងបច្ឆិមវ័យហើយហ្នឹងហើយវាហួសបឋមវ័យវាហួសវ័យកណ្ដាលហើយចូលមកដល់វ័យចាស់ហើយចឹងគឺថាទុកបានជាមរតកនឹងតទៅទៀតដល់កូនដល់ចៅចឹងទៅជួយបានតែប៉ុណ្ណឹងនឹងឯងចឹងក៏ជាការប្រកាសពីកិច្ចការងារសម្រាប់ពុទ្ធបរិស័ទទូទៅផងដែរគុណចាស់ញាតិញោមទេប្រុសទាំងអស់ពេលវេលាហ្នឹងក៏ច្រើនហើយត្រូវមានពេលវេលា1ម៉ោងកន្លះហ៎បានទៅដល់ភ្នំពេញវិញកូនចៅត្រូវចាយវាយទ្រព្យសម្បត្តិមេដាបិតានឹងឯងមេដាបិតាដើម្បីបានទ្រព្យសម្បត្តិនឹងក៏ត្រូវលះបង់ជីវិតគាត់ដើម្បីបានទ្រព្យនឹងណាគឺលះបង់ជីវិតដ៏មានតម្លៃដែលមហាសិទ្ធិមហាមូលធនមហាអ្នកមាននឹងណាគឺស្រឡាញ់ជីវិតណាមិនមែនចង់ស្លាប់ទេណា បើអាចយកទ្រព្យសម្បត្តិមាសប្រប៉ិនដូងទុំឬប៉ិនភ្នំសពៅទៅដូរឲ្យបានរស់តទៅទៀតក៏ព្រមដូរដែរណាបើមានណាសុខចិត្តលះបង់ណាដើម្បីបានអាយុជីវិតនឹងណាហើយមេដាបិតាយើងគាត់លះបង់ជីវិតមួយថ្ងៃមួយថ្ងៃហ្នឹងអត់មានយកជីវិតត្រឡប់មកវិញទេណា24ម៉ោងអស់ទៅអត់មានត្រឡប់មកវិញទេគាត់មានតែចាស់ទៅចាស់ទៅណាហើយគាត់លះបង់ជីវិតនឹងដើម្បីអីដើម្បីបានទ្រព្យយកមកឲ្យយើងជាកូនរៀនណាហើយយើងចាយជីវិតគាត់ណាកូនចៅដឹងទេចាយទ្រព្យសម្បត្តិនឹងចាយជីវិតម៉ែចាយជីវិតឪហើយយើងចាយជីវិតម៉ែជីវិតឪនឹងដើម្បីអីណាមើលយើងពិចារណាខ្លួនយើងមើលដើម្បីលេងសើចសប្បាយរីករាយប្រមាទទៅក្នុងជីវិតគឺណាអត់ខំសិក្សារៀនសូត្រយើងយកជីវិតម៉ែឪយើងមកលេងល្បែងថោកទាបផ្សេងផ្សេងសមទេមើលជីវិតម៉ែឪប្រកាសអីដែលយើងបានសិក្សារៀនសូត្រហ្នឹងអានេះត្រូវគិតញើសឈាមម៉ែឪជីវិតមានតម្លៃណាគឺណាមហាសេដ្ឋីមហាមូលធនគឺក៏ចង់រស់ណាចង់រស់ហើយមិនអាចយកមាសប្រាក់លុយកាក់នឹងដូរអាយុជីវិតបានផងអាយុជីវិតនោះវាមានតម្លៃស្មើនឹងបុណ្យណាបុណ្យបានរៀបចំឲ្យឪពុកម្ដាយគាត់មានជីវិតណាត្រូវចំណាយជីវិតគាត់ដើម្បីរកទ្រព្យសម្បត្តិឲ្យកូនរៀននៅក្នុងស្រុកទៅក្រៅស្រុកទៀតចំណាយជីវិតម៉ែឪរបស់យើងដោយសេចក្តីប្រមាទដែរឬទេអាហ្នឹងឯងដែលយើងត្រូវគិតអាការដែលយើងគិតយល់នេះឯងជាតម្លៃនៃជីវិតមិនមែនមាសប្រាក់លុយកាក់ទេប៉ុន្តែការគិតយល់គិតត្រូវនេះជាតម្លៃសំខាន់ណាស់ហៅថាសតិសម្បជញ្ញៈដែលជាធัวមានឧបការៈច្រើនអញ្ចឹងគឺនៅលើសមត្ថភាពកូនចៅនឹងឯងហ្នឹងហើយដូចជានិទានរឿងកង្កែបអញ្ចឹងគឺថាយើងត្រូវធ្វើរបស់ដែលយើងកំពុងមាននេះអាយុជីវិតនេះដែលមានតម្លៃសម្រាប់យើងយើងមានភ្នែកយើងប្រើប្រាស់ភ្នែកដើម្បីបានការចេះដឹងយើងប្រើត្រចៀករបស់យើងស្ដាប់ដើម្បីឲ្យបានការចេះដឹងគឺថាចំណេះដឹងនិងគុណធម៌យើងប្រើដៃជើងរបស់យើងថ្វាយបង្គំបរតនត្រ័យថ្វាយបង្គំមេដាបិតាយើងប្រើប្រាស់ចិត្តរបស់យើងនេះឯងអប់រំឲ្យបានទៅជាចិត្តល្អមានទឹកចិត្តណាមានទឹកចិត្តទៅរកមេដាបិតាប្រកាសគុណមេដាបិតានៅពេលដែលយើងថ្វាយបង្គំគាត់នឹងយើងប្រកាសថាកូនសូមប្រកាសថាមេដាបិតាពិតជាព្រះអរហន្តរបស់កូនមែនទោះជាកូនមិនមានអ្វីតបស្នងសងគុណលោកទាំងពីរក៏ដោយប៉ុន្តែកូនបដិញ្ញាខំធ្វើជាកូនល្អរបស់មេដាបិតានឹងឯងជាការប្រកាសគុណណាមេដាបិតាអពេកច្រកទឹកភ្នែកចឹងច្រកទឹកភ្នែកគ្រាន់តែកូនចេះសំពះថ្វាយបង្គំប៉ុណ្ណឹងណាក៏អត់ចង់ទាមទារអីបានពីយើងទេយើងបានវាលើសពីគាត់បានទៅទៀតឲ្យតែកូនគាត់បានសុខអានេះដែលយើងជាកូនចៅត្រូវយល់ហើយការយល់នេះឯងកូនចៅចង់ប្រាថ្នាជាពុទ្ធក៏បានដែរគឺការដឹងគុណមេដាបិតានេះមានតម្លៃណាស់ចង់ប្រាថ្នាជាព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធជាបុគ្គលដ៏ប្រសើរលើសលោកក៏បានដោយអំណាចកតញ្ញូតាធម៌ព្រោះកាលណាបើយើងចេះយល់តម្លៃគុណមេដាបិតាគុណគឺសេចក្តីល្អកាលណាបើយើងយល់ដឹងថាគុណគឺសេចក្តីល្អយើងមិនមែនទុកសេចក្តីល្អហ្នឹងឲ្យនៅតែក្នុងអ្នកដទៃទេយើងនឹងសមាទានកម្មយកអរតនីសេចក្តីល្អឲ្យពោពេញនៅក្នុងចិត្តសន្តានរបស់យើងព្រោះយើងស្រឡាញ់សេចក្តីល្អបើដូចយើងឃើញអ្នកដទៃប្រើទូរស័ព្ទហ្នឹងស្រឡាញ់យើងមុខតែសំលុយទិញទូរស័ព្ទអីហ្នឹងហ៎ឧទាហរណ៍ណាយើងឃើញគេស្លៀកពាក់អីចឹងអលង្ការអីចឹងបើយើងមានសមត្ថភាពយើងសំលុយកាក់ដើម្បីប្រើប្រាស់នៅរបស់ហ្នឹងដោយសារយើងស្រឡាញ់អានេះជាឧទាហរណ៍ទេដើម្បីបញ្ជាក់ថាបើយើងចេះស្រឡាញ់សេចក្តីល្អដែលមានក្នុងអ្នកដទៃបើមេដាបិតាមិនមានសេចក្តីល្អទេធ្វើម៉េចចិញ្ចឹមយើងរស់ធ្វើម៉េចឲ្យយើងសិក្សារៀនសូត្របើលោកគ្រូលោកអ្នកគ្រូមិនមានបំណងឲ្យយើងជាមនុស្សល្អទេតើគាត់ខំបង្ហាត់បង្រៀនយើងរៀបចំកម្មវិធីនេះធ្វើអីមានបំណងឲ្យយើងបានសេចក្តីសុខដូច្នេះយើងឃើញសេចក្តីល្អនឹងឲ្យយើងរស់ណាសេចក្តីល្អនឹងឲ្យយើងបានសុខណាមេដាបិតាចេះតែចាស់ទៅចាស់ទៅទុកឲ្យកូនចៅមានចំណេះវិជ្ជានឹងស្នងគាត់នៅចិញ្ចឹមយើងជំនួសគាត់គឺការចេះដឹងរបស់យើងនេះឯងជាញើសឈាមរបស់មេដាបិតាណែ ដៃជើងយើងនេះជាមរតករបស់មេដាបិតាហើយណាដែលគាត់ឲ្យកំណើតមកហើយគាត់ខំចិញ្ចឹមបីបាច់មើលថែនឹងភ្នែកយើងតិចយើងអវយវៈយើងសពគ្រប់នឹងជាមរតករបស់ម៉ែឪយើងត្រូវថែរក្សាឲ្យបានល្អប្រើប្រាស់ឲ្យជាប្រយោជន៍ជាទីបំផុតដល់យើងយល់ថាអូគុណគឺសេចក្តីល្អរបស់មេដាបិតាល្អណាស់ល្អគឺថាមានតម្លៃសម្រាប់ឲ្យយើងរស់ដូច្នេះដោយអំណាចដែលយើងចេះស្រឡាញ់សេចក្តីល្អយើងក៏អារតនាសេចក្តីល្អហ្នឹងមកបណ្ដោះបណ្ដាលក្នុងជីវិតរបស់យើងយើងក៏បានទៅជាកូនល្អដែរជាមួយមិត្តភក្តិនឹងឯងយើងក៏ទៅជាមនុស្សល្អជាមួយនឹងក្រុមគ្រួសារជាមួយភរិយាស្វាមីមានកូនប្រុសស្រីក៏ទៅជាមេដាបិតាល្អបដិញ្ញាថាជីវិតរបស់យើងតទៅមុននឹងចាកលោកត្រូវតែជាមនុស្សល្អទុក្ខាហិសារម្ភកថាគឺថាការពោលពាក្យបណ្ណប្រជែងហ្នឹងគឺនាំឲ្យមានសេចក្តីទុក្ខពិតប្រាកដណាស់ព្រះពុទ្ធអង្គទ្រង់ប្រទានប្រកម្មដ្ឋានឲ្យដល់ព្រះកោណ្ឌធានថេរៈនឹងឯងចឹងអង្គត្រាស់ថាមេវោចៈភរុសង្កញ្ចេវុតាបដិវតិយុតាំងទុក្ខាហិសារម្ភកថាបដិទន្ទាផុសាយុតាំងសច្ចេនេរេសេអត្តានំកង្សោឧបហតោយថាអេសបត្តោសិនិព្វានំសារម្ភោទេនវិជ្ជតិនឹងឯងនឹកមកដល់កន្លែងនឹងហើយក៏ខំនឹកឲ្យបានពីរប្រគាថានឹងទៅចឹងទៅចេះតែចាំហ៎តែចាំចឹងគឺព្រះអង្គសម្ដែងថាកុំឲ្យនិយាយពាក្យអាក្រក់អីតិចតួចទៅដាក់អ្នកដទៃអីព្រោះតែកាលណាយើងនិយាយអាក្រក់ទៅវុតាបដិវតិយុតាំងហ្នឹងគឺគេនិយាយត្រឡប់មកវិញហើយដល់ចឹងទៅទុក្ខាហិសារម្ភកថាការដែលនិយាយប្រណាំងប្រជែងគ្នាហ្នឹងវានាំឲ្យកើតទុក្ខនឹងឯងចឹងបដិទន្ទាផុសាយុតាំងហ្នឹងគឺថាអាជ្ញាទន្ទៈនេះនឹងឯងវាត្រឡប់តបមកត្រូវលើយើងវិញណាបដិទន្ទាហ្នឹងគឺថាវាអាទន្ទៈហ្នឹងវាត្រឡប់តបមកវិញផុសាយុតាំងហ្នឹងវាត្រូវយើងចឹងទៅដូច្នេះព្រះអង្គទ្រង់សម្ដែងសច្ចេនេរេសិណាអត្តានំបើអ្នកសង្រួមទូលមានខ្លួនឯងណាឲ្យដូចជារគាំងដែលគេជាមាត់ដែលវាកំបែកវាយនឹងដៃនឹងជើងទៅវាអត់លឺណាកាំងសោបអតោយថានេះនឹងឯងគឺបានន័យថាវាអត់មានប្រតិកម្មវាអត់មានបន្ទុះតបទៅវិញនេះអាហ្នឹងគឺព្រះអង្គសម្ដែងថាអេសបត្តោសិនិព្វានំចឹងបុគ្គលនោះឯងគឺថាដែលបានដល់នៅព្រះនិព្វានគឺរំលត់រាគៈទសៈមោហៈចឹងទៅសារម្ភោទេនវិជ្ជតិអាការប្រណាំងប្រជែងហ្នឹងមិនមានដល់អ្នកទៀតឡើយចឹងទៅព្រះកោណ្ឌធានថេរៈទទួលយកឱវាទពីព្រះអង្គពីរប្រគាថាហ្នឹងបដិបត្តិបានសម្រេចព្រះអរហន្តទៅជាប់ឯកតតិកៈខាងចាប់ស្លាកមុនគេទៀតដល់ចឹងហ្នឹងហើយរំលឹករឿងចឹងតិចទៅជាពុទ្ធប្រវត្តិយើងក៏សប្បាយចិត្តនឹងស្ដាប់នឹងគិតដែរព្រោះរឿងក្នុងជីវិតរបស់យើងហ្នឹងជាមួយនឹងមនុស្សដែលមានកិលេសផងគ្នាហ្នឹងវាថាខ្ជិលគិតក៏បានដែរប៉ុន្តែយើងនិយាយឲ្យល្អទៅកុំប្រើពាក្យខ្ជិលយើងថាវាអត់មានពេលនឹងឯងចឹងអត់មានពេលអីទៅខ្វាយខ្វល់វល់ជាមួយគ្នានឹងមនុស្សដែលមានកិលេសផងគ្នានឹងទេនឹងឯងចឹងគឺយើងមកគាល់ព្រះពុទ្ធអង្គណាដែលព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោកហ្នឹងដែលហៅថាពុទ្ធបរិស័ទបរិស័ទហ្នឹងអ្នកនៅជុំវិញណាហើយពុទ្ធៈហ្នឹងព្រះអង្គនិព្វានមែនប៉ុន្តែនៅធัวនៅវិន័យអញ្ចឹងខ្សែគំនិតរបស់យើងនៅជុំវិញធัวវិន័យហ្នឹងឯងដែលហៅថាពុទ្ធបរិស័ទមិនចេះឆ្អែតនឹងការគាល់ព្រះដ៏មានព្រះភិដូចទាយកមិនចេះឆ្អែតនឹងការឲ្យទានអញ្ចឹងណាអ្នកដែលសន្តោសមិនចេះឆ្អែតនឹងធុដងអ្នកដែលមានក្តីជាយាមមិនចេះឆ្អែតនឹងជាយាម នឹងឯងហើយបើប្រៀបទៅនឹងបុគ្គលពេលមិនចេះឆ្អែតនឹងការធ្វើបាបវាទៅអញ្ចឹងទៅវិញនឹងឯងទៅអញ្ចឹងសម្រាប់ពុទ្ធបរិស័ទយើងគឺថាមិនចេះឆ្អែតមិនចេះធុញអីនឹងការគាល់ព្រះរាមាប្រភិយទេរហូតដល់ទៅចុងក្រោយគឺថាបណ្ឌិតមិនចេះឆ្អែតនឹងការស្ដាប់ធម៌របស់ព្រះអរិយៈដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងធម្មតានៃជីវិតគឺឧបាទានខណ្ឌហ្នឹងវាមានការប្រត់ប្រាស់ប្រែប្រួលជាធម្មតាកាលណាបើយើងព្រមទៅតាមការប្រែប្រួលហ្នឹងយើងមានការទុកអីប៉ុណ្ណាអត់មានការទុកទេអ្នកដទៃស្រឡាញ់យើងបណ្ណាបណ្ណីស្រឡាញ់មែនបោកបញ្ឆោតទេប៉ុន្តែយើងក៏ហាមមិនបានខ្លួនគាត់នឹងក៏ហាមមិនបានពីព្រោះវាជាធម្មជាតិគឺណាវាអាចអស់សេចក្តីស្រឡាញ់នឹងទៅគាត់ដឹងធ្វើម៉េចគឺណាហ្នឹងឯងអញ្ចឹងគឺមានតែការឲ្យអភ័យដល់គ្នានឹងឯងដែលយើងត្រូវយល់ចឹងក៏ណាហើយយើងក៏មិនអាចចេះតែរំពឹងសេចក្តីសុខពីអ្នកណាម្នាក់អីចឹងទៅវាដូចជាទៅក្នុងលោកនេះខ្វះសេចក្តីសុខដតីដតីទៀតណាស់អញ្ចឹងយើងត្រូវតែយល់ថាក្នុងលោកនេះមានសេចក្តីសុខច្រើនធឹកសន្ធប់ណាស់មិនមែនចាំបាច់បានតែពីនរណាម្នាក់ហ្នឹងដែលយើងយំទាមទារសេចក្តីសុខពីម្នាក់ហ្នឹងទេជួនកាលយើងកើតទុក្ខជួនកាលយើងប្រព្រឹត្តធ្វើនៅអំពើមិនគួរកប់បីអីផ្សេងផ្សេងវាអាចប៉ះពាល់មកដល់អ្នកដែលស្រឡាញ់យើងយ៉ាងសន្ធឹកណាព្រោះហេតុតែបុគ្គលមិនស្រឡាញ់យើងម្នាក់គឺណាយើងកើតទុក្ខយើងយំសោកយើងឈឺចាប់យើងប្រព្រឹត្តធ្វើនៅអំពើមិនគួរកប់បីផ្សេងផ្សេងដោយយើងមិនទាំងបានដឹងខ្លួនផងថាអំពើរបស់យើងដែលប្រព្រឹត្តនឹងទុក្ខសោករបស់យើងនឹងវាជាការបន្ទុះដល់បេះដូងដល់ដើមទ្រូងអ្នកដែលស្រឡាញ់យើងច្រើនណាស់មានមេត្តាបិតាជាដើមគឺណាដែលគាត់មើលថែយើងឲ្យជីវិតយើងទំនុកបំរុងឲ្យភាពកក់ក្ដៅយើងអត់បានគិតដល់សន្តាននៃចិត្តរបស់គាត់ទេអ្នកដែលស្រឡាញ់យើងមិត្តភក្តិបងប្អូននឹងសន្ធឹកទៀតព្រោះហេតុតែអ្នកណាម្នាក់ដែលមិនស្រឡាញ់យើងយើងទៅជាប្រព្រឹត្តធ្វើនៅអំពើបៀតបៀនដល់អ្នកដែលស្រឡាញ់យើងយ៉ាងច្រើនដែលយើងអត់ដឹងថាជាការបៀតបៀនទៀតផងអាហ្នឹងយើងត្រូវចេះគិតក្នុងសេចក្តីហ្នឹងយើងត្រូវយល់តាមច្បាប់ធម្មជាតិប៉ុណ្ណាយើងត្រូវតែរៀនឲ្យចេះណាអ្វីអ្វីជាការពិតក្នុងលោកនេះគឺលោកនឹងឯងចឹងដែលបានបង្រៀនឲ្យយើងចេះនៅចំណេះមួយដែលជាកូនសោសម្រាប់ដោះស្រាយបញ្ហាគឺការលះបង់លះបង់ដោយសន្តិភាពលះបង់ដោយការឲ្យអភ័យអត់មានពីវេរាអីនឹងគ្នាទេត្រូវយល់ច្បាប់ធម្មជាតិឲ្យអភ័យទៅវិញទៅមកអញ្ចឹងទៅចឹងគណៈអាហ្នឹងបានយើងមិនកើតទុក្ខគណៈយើងមិនកើតទុក្ខ